បាទសូមអនុញ្ញាតគោរពជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍មកកាន់ការជួបគ្នាសាជាថ្មីជាមួយនឹងនាយកទីព័ត៌មានអន្តរជាតិរបស់ក្រមការងារវាងថ្ងៃនេះផងដែរក្រមការងារវាងនឹងលើកយកនូវព័ត៌មានអន្តរជាតិថ្មីនឹងទាន់ហេតុការណ៍ដើម្បីយកមកជំរាបចាក់ជូនដល់បងប្រិមិត្តឲ្យបានតាមស្ដាប់និងទស្សនាដូចតទៅនេះដែលព័ត៌មានដំបូងនេះគេដាក់ចំណងជើងថាមីយ៉ាន់ម៉ាកោលទុះចំណាត់ការរបស់អសបដែលបដិសេធអាសនៈប្រិសិទ្ធរបស់ខ្លួននៅថ្ងៃប្រហ័សទី2ខែធ្នូនេះរបបមីយ៉ាន់ម៉ាបានថ្កោលទោសការសម្រេចចិត្តរបស់អង្គការសហប្រជាជាតិនៅក្នុងការបដិសេធអាសនៈតំណាងរបស់ខ្លួននៅស្ថាប័នពិភពលោកមួយនេះនិងបានរសាទុកនៅនឹងកន្លែងនៅបេសកជនដែលតែងតាំងដោយរដ្ឋាភិបាលបណ្ដឹងចេញរបស់លោកស្រីអ៊ុងសាំងស៊ូជីក្រុមអ្នកការទូតបាននិយាយថាគណៈកម្មាធិការដែលទទួលខុសត្រូវក្នុងការអនុម័តការតែងតាំងឯកអគ្គរដ្ឋទូតប្រចាំស្ថាប័ននៅទីក្រុងញូវយ៉កនេះបានជួបប្រជុំកាលពីថ្ងៃពុធក៏ប៉ុន្តែពន្យាពេលនៃការរាជិតលើការអះអាងរបស់គូប្រជែងចំពោះអាសនៈរបស់មីយ៉ាន់ម៉ានិងអាហ្គានីស្ថានការពន្យាពេលនេះគឺមានន័យថារាសាទុកដំណែងរបស់បេក្ខជនដែលតែងតាំងដោយរដ្ឋាភិបាលតាំងពីមុនយោធាមីយ៉ាន់ម៉ាបានធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលកាលពីខែកុម្ភៈនិងការដណ្ដើមកាន់កាប់អំណាចរបស់ប្រទេសអាហ្គានីស្ថានពីសំណាក់ពួកតាលីបង់កាលពីខែសីហាកន្លងទៅអ្នកនាំពាក្យរបបមីយ៉ាន់ម៉ាលោកចនមីតុនបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន AFP ថាការសម្រេចចិត្តនេះមិនឆ្លុះបញ្ចាំងអំពីការពិតឈរលើមូលដ្ឋាននិងអធិភាពនៃប្រទេសរបស់យើងនោះទេលោកបានបន្ថែមថាយើងនឹងបន្តដាក់ស្នើទៅអង្គការសហប្រជាជាតិដោយធម្មតាទៅតាមនីតិវិធីការទូតនិងសិទ្ធិធ្វើតំណាងស្របច្បាប់អន្តរជាតិនិងក្នុងស្រុកការពន្យាពេលនេះគឺទុកឲ្យលោកស្យាមមូតុនដែលតែងតាំងដោយរដ្ឋាភិបាលរបស់លោកស្រីអ៊ុងសាំងស៊ូជីបន្តកាន់តំណែងបេសកជនរបស់មីយ៉ាន់ម៉ាជាបន្តបន្ទាប់ទៅទៀតអាមេរិកអនុម័តឲ្យប្រើប្រាស់ថ្នាំគ្រាប់ Monopiravir លេបព្យាបាលជំងឺ COVID-19 រហូតមកទល់ពេលនេះគេសង្ឃឹមស្ថាប័នជំនាញរបស់សហរដ្ឋអាមេរិកនឹងអនុម័តឲ្យប្រើប្រាស់គ្រាប់ថ្នាំ Monopiravir សម្រាប់លេបព្យាបាលជំងឺ COVID-19 ហើយជាការលើកបើកផ្លូវពលឿនដល់ការព្យាបាលជំងឺ COVID-19 ផងដែរទីភ្នាក់ងារសារព័ត៌មាន Reuters បានចេញផ្សាយកាលពីថ្ងៃទី1ខែធ្នូឆ្នាំ2021ថាគណៈកម្មាធិការក្រមមន្ត្រីជំនាញសុខាភិបាលត្រូវបានតែងតាំងដោយរដ្ឋាភិបាលសហរដ្ឋអាមេរិកនឹងបោះឆ្នោតអនុម័តផ្តល់អនុសាសន៍ឲ្យប្រើប្រាស់ថ្នាំគ្រាប់ Monopiravir របស់ក្រុមហ៊ុន Max សម្រាប់ព្យាបាលជំងឺ COVID-19 ដល់អ្នកជំងឺពេញវ័យដែលប្រឈមនឹងហានិភ័យខ្ពស់បំផុតការសម្រេចចិត្តរបស់មន្ត្រីជំនាញសុខាភិបាលសហរដ្ឋអាមេរិកនាពេលនេះជាការបើកផ្លូវឲ្យអសត Monopiravir សម្រាប់ការបង្កើនយុទ្ធសាស្ត្រប្រឆាំងនឹងវីរុសបំផ្លាញខ្លួនថ្មីជាពិសេសគឺវីរុសអូមីក្រុងគណៈកម្មាធិការក្រុមអ្នកជំនាញសុខាភិបាលនៃរដ្ឋបាលចំណីអាហារនិងអសតអាមេរិកហៅកាត់ថា FDA បានបោះឆ្នោតអនុម័តផ្តល់អនុសាសន៍ខាងលើក្នុងសម្លេងគាំទ្រ13សម្លេងទល់នឹងសម្លេងប្រឆាំង10សម្លេង FDA បានបើកកិច្ចប្រជុំមួយកាលពីថ្ងៃអង្គារទី30ខែវិច្ឆិកាហើយគេរំពឹងថានឹងអនុញ្ញាតឲ្យប្រើក្នុងគ្រាបន្ទាន់សម្រាប់គ្រាប់ថ្នាំ Monopiravir សម្រាប់លេបព្យាបាលជំងឺ COVID-19 ក្នុងពេលដ៏ឆាប់ៗខាងមុខនេះលេបថ្នាំ Monopiravir បង្កើនឡើងដោយក្រុមហ៊ុនផលិតអសត Max មានមូលដ្ឋាននៅលើទឹកដីសហរដ្ឋអាមេរិកប៉ុន្តែចក្រភពអង់គ្លេសបានខ្លាចជាប្រទេសដំបូងគេបង្អស់បានអនុម័តឲ្យប្រើប្រាស់ថ្នាំគ្រាប់នេះសម្រាប់ព្យាបាលអ្នកជំងឺ COVID-19 ស្របគ្នានេះផងដែរក្រសួងសុខាភិបាលសាធារណរដ្ឋថៃក៏បានចុះកិច្ចព្រមព្រៀងទិញថ្នាំគ្រាប់ Monopiravir ចំនួន 50,000 គ្រាប់ពីក្រុមហ៊ុន Max នៅក្នុងមួយប្រអប់នៃថ្នាំលេបខាងលើនេះមានចំនួន40គ្រាប់ហើយអ្នកជំងឺនឹងលេប4គ្រាប់ម្ដងក្នុងរយៈពេលរៀងរាល់12ម៉ោងម្ដងហើយលេបចំនួន5ថ្ងៃសហរដ្ឋអាមេរិករកឃើញវីរុសបំលែងខ្លួនថ្មី COVID-19 Omicron ជាលើកដំបូងមន្ត្រីជំនាញសុខាភិបាលសហរដ្ឋអាមេរិកបានរកឃើញអ្នកឆ្លងវីរុសបំលែងខ្លួនថ្មី Omicron ជាលើកដំបូងនៅក្នុងរដ្ឋ California ដោយឆ្លងអ្នកជំងឺមកពីអាហ្វ្រិកបើតាមសារព័ត៌មាន BCS Lesen Giles បានផ្សាយចេញកាលពីថ្ងៃទី1ខែធ្នូឆ្នាំ2021ថាមជ្ឈមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺ CDC របស់សហរដ្ឋអាមេរិកនិងនាយកដ្ឋានសុខាភិបាលសាធារណរដ្ឋ California បានអាងកាលពីថ្ងៃទី1ខែធ្នូឆ្នាំ2021ថាមន្ត្រីជំនាញសុខាភិបាលសហរដ្ឋអាមេរិកបានរកឃើញករណី Omicron ដំបូងលើអ្នកដំណើរម្នាក់ដែលវិលត្រឡប់មកពីអាហ្វ្រិកខាងត្បូងកាលពីថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2021ការរកឃើញករណីអូមីក្រុននេះដោយសារក្រុមអ្នកស្រាវជ្រាវបានញែកសែនរបស់វានៅក្នុងសាកលវិទ្យាល័យ California នៅទីក្រុង San Francisco រដ្ឋ California វីរុសបំលែងខ្លួនថ្មី Omicron នេះត្រូវបានរកឃើញនៅក្នុងប្រទេសអាហ្វ្រិកខាងត្បូងប៉ុន្តែអ្នកវិទ្យាសាស្ត្រផ្នែកវិទ្យាសាស្ត្រនៅមិនទាន់បានបញ្ជាក់អំពីការឆ្លងនិងគ្រោះថ្នាក់របស់វានោះទេប៉ុន្តែគេគ្រាន់តែដឹងថាវាមានដៃតោងចំនួន30ខណៈវីរុសបំលែងខ្លួនថ្មី Delta មានត្រឹមតែ18ជាមួយគ្នានេះសេតាវីមានក
ក៏បានដាក់បំរាមដល់អ្នកធ្វើដំណើរបរទេសមកពីប្រទេសចំនួន8រួមមានប្រទេសអាហ្វ្រិកខាងត្បូងប៊ូតស្វីណាស៊ីមប៊ីវីណាមមីប៊ីលលីសូដូអ៊ីស្វាធីនីមូសាំប៊ីគ្វូនិងម៉ាលីវីប៉ុន្តែបំរាមនេះមិនបានដាក់ទៅលើប្រជាពលរដ្ឋអាមេរិកឬអ្នកមានលំនៅអចិន្ត្រៃយ៍នោះទេមជ្ឈមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺ CDC របស់សហរដ្ឋអាមេរិកបានបញ្ជាក់ថាបុគ្គលដែលរកឃើញមានវិជ្ជមាននៃវីរុសអូមីក្រុននេះបានទទួលការចាក់វ៉ាក់សាំងបង្ការ COVID-19 គ្រប់ដោះរួចហើយប៉ុន្តែករណីនេះគ្រាន់តែចេញរោគសញ្ញាស្រាលប៉ុណ្ណោះហើយស្ថានភាពសុខភាពរបស់អ្នកជំងឺមានភាពប្រសើរឡើងវិញហើយខណៈកំពុងធ្វើចតារិស័កដោយខ្លួនឯងចំណែកអ្នកមានតំណែងនងចិត្តស្និទ្ធជាមួយអ្នកជំងឺនេះក៏បានធ្វើតេស្តរួចហើយដោយទទួលលទ្ធផលអវិជ្ជមានទាំងអស់គ្នារដ្ឋមន្ត្រីការបរទេសរបស់អាមេរិកនិងរុស្ស៊ីនឹងជួបគ្នាគណៈពេលភាពតានតឹងនៅអ៊ុយក្រែនបានកំពុងតែកើតមានឡើងប្រមុខការទូតរបស់សហរដ្ឋអាមេរិកនិងរុស្ស៊ីបានជួបប្រជុំគ្នានៅក្នុងប្រទេសអ៊ុយក្រែននៅថ្ងៃព្រហស្បតិ៍គណៈពេលដែលភាពតានតឹងបានកើតមានឡើងបន្ទាប់ពីក្រុងវ៉ាស៊ីនតោនបានសម្ដែងនូវការព្រួយបារម្ភអំពីការបង្កើតនូវយុទ្ធជាតិរបស់រុស្ស៊ីនៅជិតអ៊ុយក្រែននិងបានព្រមានអំពីទណ្ឌកម្មដែលជះផលប៉ះពាល់ខ្ពស់រដ្ឋមន្ត្រីការបរទេសរបស់អាមេរិកគឺលោកអាន់តូនីប្លីខិននិងសមាជិករុស្ស៊ីគឺលោកហ្សឺកស្គីឡារ៉ូនឹងជួបពិភាក្សាគ្នានៅក្នុងរដ្ឋធានីស្កុតខុលនៅក្រោយកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីនៃអង្គការសន្តិសុខនិងសហប្រជាជាតិនៅអឺរ៉ុបដែលហៅកាត់ថាOSCE គឺជាវេទិកាសន្តិនិអន្តរជាតិមួយក្នុងចំណោមវេទិកាសន្តិនិអន្តរជាតិមួយចំនួនតូចដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកនិងរុស្ស៊ីដែលមានសិទ្ធិចូលរួមជាមួយគ្នាចាប់តាំងពីការលុកលុយរបស់រុស្ស៊ីលើតំបន់គ្រីមេក្នុងឆ្នាំ2014ស្ថាប័ននេះត្រូវបានប្រកួតភារកិច្ចនៅក្នុងការត្រួតពិនិត្យការគោរពនៃកិច្ចព្រមព្រៀងសន្តិភាពនិងមានបំណងដោះស្រាយចំនួនជាមួយនឹងបំលែងខ្លួននៅភាគខាងកើតនៃអ៊ុយក្រែនសម្ព័ន្ធមិត្តលោកខាងលិចរបស់ទីក្រុងគីវក្នុងប៉ុន្មានសប្តាហ៍ថ្មីថ្មីមកនេះបាននឹងកំពុងតែបន្លឺសម្លេងអាសន្នអំពីការប្រមូលផ្តុំកងទ័ពរុស្ស៊ីនៅតាមព្រំដែនអ៊ុយក្រែនចំពេលដែលមានការបារម្ភអំពីការឈ្លានពាននៅអាចកើតមានឡើងទីក្រុងមូស្គូដែលត្រូវបានគេចាប់ប្រកាន់ថាគ្រប់គ្រងក្រុមបំបីខ្លួនដែលប្រយុទ្ធទៅនឹងទីក្រុងគីវបានបដិសេធថាមិនបានត្រៀមខ្លួនក្នុងការវាយប្រហារណាមួយដែលកើតមានឡើងក្នុងការចាប់ប្រកាន់របស់អង្គការ NATO ដែលបានចោទប្រកាន់រឿងនេះនោះទេបារាំងដកបំរាមការហោះហើរពីតំបន់អាហ្វ្រិកខាងត្បូងចាប់តាំងពីថ្ងៃសៅរ៍នេះតទៅបារាំងបានថ្លែងការពីថ្ងៃពុធថាខ្លួននឹងអនុញ្ញាតឲ្យមានការហោះហើរពីប្រទេសទាំង10នៅក្នុងតំបន់អាហ្វ្រិកខាងត្បូងចាប់តាំងពីថ្ងៃសៅរ៍នេះតទៅប៉ុន្តែជាមួយនឹងការរដ្ឋបិទខ្លាំងបែបនេះប្រទេសបារាំងអនុញ្ញាតឲ្យតែជនជាតិបារាំងនិងសហភាពអឺរ៉ុបអាចធ្វើដំណើរតាមយន្តហោះបានរួមទាំងអ្នកការទូតនិងអាកាសយានិកផ្សេងៗអ្នកដំណើរទាំងអស់ត្រូវបានធ្វើតេស្ត COVID-19 នៅពេលដែលមកដល់អាកាសយានដ្ឋានប៉ុន្តែប្រសិនបើអ្នកដំណើរណាតេស្តអវិជ្ជមានក៏នៅតែតម្រូវឲ្យធ្វើចតលិស័កចំនួន7ថ្ងៃដដែលខណៈលទ្ធផលតេស្តបង្ហាញវិជ្ជមាននិងត្រូវធ្វើចតលិស័ក10ថ្ងៃនេះបើតាមអ្នកនាំពាក្យរបស់រដ្ឋាភិបាលលោក Gabriel Attal ថ្លែងក្រោយកិច្ចប្រជុំរដ្ឋមន្ត្រីប្រទេសបារាំងគឺជាប្រទេសមួយក្នុងចំណោមប្រទេសជាច្រើននៅទូទាំងពិភពលោកដែលបានផ្អាកជើងហោះហើរពីភាគខាងត្បូងនៃទ្វីបអាហ្វ្រិកក្នុងរយៈពេលតែប៉ុន្មានថ្ងៃថ្មីៗនេះបន្ទាប់ពីមានមេរោគអូមីក្រុងបានរីករាលដាលជាខ្លាំងនិងត្រូវបានរាយការណ៍ដោយប្រទេសអាហ្វ្រិកខាងត្បូងក្នុងនោះលោកអាត់ថលបានលើកឡើងថាអាញាធិបតេយ្យបារាំងបានរកឃើញករណីសង្ស័យមេរោគបំផ្លាញខ្លួនថ្មីប្រភេទអូមីក្រុងចំនួន13នាក់ហើយគិតមកទល់ពេលនេះគណៈអ្នកសង្ស័យកំពុងស្ថិតនៅក្រោមការត្រួតពិនិត្យនិងតាមដានបញ្ជាក់បន្ថែមទៀតបើតាមលោកអាត់ថលក៏បានបញ្ជាក់ផងដែរថាអ្នកដំណើរទាំងអស់ដែលធ្វើដំណើរពីខាងក្រៅសហភាពអឺរ៉ុបនឹងត្រូវបានបង្ហាញការធ្វើតេស្តរកមេរោគ COVID-19 អវិជ្ជមានយ៉ាងច្រើន48ក្នុងគោលបំណងដើម្បីបញ្ឈប់ការរីករាលដាលនៅមេរោគបំផ្លាញខ្លួនថ្មីប្រភេទអូមីក្រុងកុំឲ្យឆ្លងច្រើនជាងនេះកូម៉ាវៀតណាម86នាក់ចូលដេកមន្ទីរពេទ្យក្រោយចាក់វ៉ាក់សាំង COVID-19 សិស្សសាលាវ័យជំទង់វៀតណាម86នាក់នៅក្នុងខេត្តថាញ់ហឺភាគខាងជើងបានចូលដេកមន្ទីរពេទ្យកាលពីថ្ងៃពុធក្រោយទទួលវ៉ាក់សាំង COVID-19 របស់ក្រុមហ៊ុនធ្វើសើតែមិនមានក្មេងណាម្នាក់រងគ្រោះដល់ជីវិតទេសិស្សអាយុ15ទៅ17ឆ្នាំក្នុងស្រុកថ្វងហឺបានចង់ក្អួតឈឺក្បាលងីងើនិងរងាក្រោយការចាក់ដូសទី1នេះបើតាមគណៈកម្មាធិការគ្រប់គ្រងនិងបង្ការជំងឺ COVID-19 ខេត្តត្រឹមម៉ោង9យប់ថ្ងៃពុធពួកគេ19នាក់បានចេញពីមន្ទីរពេទ្យមូលហេតុនៃការកើតរោគបែបនេះនៅមិនទាន់អាចត្រូវបញ្ជាក់នៅឡើយទេស្រុកហងហឺបានមានផែនការចាក់វ៉ាក់សាំងឲ្យសិស្សប្រមាណ 7,000 នាក់អាយុ15ទៅ17ឆ្នាំនៅពីថ្ងៃដំបូងនៃខែធ្នូនេះហើយខេត្តកំណត់ចាក់វ៉ាក់សាំងធ្វើសើដែលមានចំនួន 117,000 ដូស
ក្មេងអាយុ12ឆ្នាំដល់17ឆ្នាំសូមបញ្ជាក់ថានៅមួយសប្តាហ៍នេះក្មេងវៀតណាម3នាក់ហើយដែលបានស្លាប់ក្រោយចាក់វ៉ាក់សាំងតែមូលហេតុពិតនៃការស្លាប់នេះមិនពាក់ព័ន្ធនឹងគុណភាពវ៉ាក់សាំងទេតែមន្ត្រីថាមកពីក្មេងប្រតិកម្មជ្រុលចំពោះវ៉ាក់សាំងកម្មករ4នាក់នៅរោងចក្រផលិតស្បែកជើងគីមវិតស៊ូសក្នុងខេត្តថាញ់ហឺក៏បានស្លាប់ក្រោយចាក់វ៉ាក់សាំងរបស់ក្រុមហ៊ុន Virocall ហើយមន្ត្រីក៏ថាមកពីប្រតិកម្មជ្រុលដែរទីក្រុង Del Alvis ថ្លៃជាទីក្រុងថ្លៃបំផុតលើពិភពលោកសម្រាប់ការរស់នៅជាលើកដំបូងដោយសារតែការកើនឡើងនៃអតិផរណាទីក្រុង Del Alvis របស់អ៊ីស្រាអែលបានវ៉ះដាច់ទីក្រុង Paris ហុងកុង Hurich និងសង្ហបុរីដើម្បីក្លាយជាទីក្រុងថ្លៃបំផុតក្នុងពិភពលោកសម្រាប់ការរស់នៅទីនោះយោងទៅតាមការស្ទង់មតិថ្មីមួយទីក្រុងរបស់អ៊ីស្រាអែលនេះបានហក់ឡើងកាំទី5ដើម្បីទទួលបាននៃចំណាត់ថ្នាក់កំពូលជាលើកដំបូងនៅក្នុងការចាត់ចំណាត់ថ្នាក់ដែលចងក្រងដោយអង្គភាពស៊ើបការសេដ្ឋកិច្ចពិភពលោកសន្ទុះតម្លៃនៃការរស់នៅទូទាំងពិភពលោកត្រូវបានចងក្រងដោយប្រៀបធៀបតម្លៃជាដុល្លារនិងសម្រាប់ទំនិញនិងសេវាកម្មនៅក្នុងទីក្រុងចំនួន173ទីក្រុងដែលអាវីសបានកើតឡើងចំណាត់ថ្នាក់កំពូលមួយដែលដោយសារតែការភាពរឹងមាំនៃរូបិយវត្ថុជាតិរបស់ខ្លួនគឺលុយសេកិលបើធៀបទៅនឹងលុយដុល្លារក៏ដូចជាការកើនឡើងនៃអតិផរណាដ៏ធំដែលអាចរុញឲ្យតម្លៃដឹកជញ្ជូននិងគ្រឿងទេសបានកើនឡើងខ្ពស់ទីក្រុងប៉ារីសនិងសង្ហបុរីចូលជាប់ចំណាត់ថ្នាក់លេខ2ស្ទួនតាមពីខាងក្រោយដោយទីក្រុងហ្វូរីចនិងទីក្រុងហុងកុងញូវយ៉កជាប់ចំណាត់ថ្នាក់លេខ6ខណៈទីក្រុងសឺណែស្ថិតនៅចំណាត់ថ្នាក់ទី7ទីក្រុងដតីទៀតដែលជាប់ក្នុងចំណោមចំណាត់ថ្នាក់កំពូលទាំង10គឺទីក្រុងកូវិចហាក់នៅលេខទី8នឹងទីក្រុង Los Angeles ហក់នៅលេខទី9និងទីក្រុង Osaka របស់ជប៉ុនគឺហក់នៅលេខ10បាទលោកលោកស្រីអ្នកនាងកញ្ញាព័ត៌មានអន្តរជាតិដែលជម្រាបជូននៅក្រុមការងារវាយនៅពេលនេះក៏បានមកដល់ទីបញ្ចប់ក្រុមការងារវាយសូមអធិស្ឋាននិងអភ័យទោសផងដែរសម្រាប់ពុកម៉ែបងប្អូនដែលតែងតែតាមដានស្ដាប់និងទស្សនារាល់កម្មវិធីល្អៗរបស់ក្រុមការងារវាយសម្រាប់ព័ត៌មានទាំងអស់នេះក្រុមការងារវាយមិនអាចដាក់រូបភាពបានទៅតាមសាច់រឿងបាននោះទេក្រុមការងារវាយសូមបញ្ជាក់ផងដែរថាឥឡូវនេះក្រុមការងារវាយបានបង្កើតជូននូវកម្មវិធីថ្មីបន្ថែមទៀតសម្រាប់ពុកម៉ែបងប្អូនដែលតែងតែគាំទ្ររកកម្មវិធីរបស់ក្រុមការងារវាយគឺកម្មវិធីជីវិតពិតនិងកម្មវិធីដំណោះស្រាយបញ្ហាប្រសិនបើពុកម៉ែបងប្អូនមានជីវិតពិតបែបណានោះហើយចង់ចែករំលែកមកកាន់ក្រុមការងារវាយដើម្បីក្រុមការងារវាយចែករំលែកទៅកាន់បងប្អូនប្រិមិត្តយើងនៅទីទៀនបងប្អូនប្រិមិត្តអាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលក្រុមការងារវាយបានដាក់នៅក្នុងវីដេអូនោះហើយដើម្បីចូលទៅដល់វីដេអូនោះបានបងប្អូនប្រិមិត្តគ្រាន់តែចុចលើលីងដែលក្រុមការងារវាយបានដាក់នៅក្នុង description នៅខាងក្រោមវីដេអូរបស់ក្រុមការងារវាយដើម្បីចុចលីងនោះបានបងប្អូនប្រិមិត្តគ្រាន់តែចុចលើសញ្ញាព្រួញតូចមួយដែលនៅខាងក្រោមខាងស្ដាំដៃនៃវីដេអូរបស់ក្រុមការងារវាយបងប្អូនប្រិមិត្តចុចលើសញ្ញាព្រួញនោះទៅនឹងលុតលីងដែលខាងមុខសរសេរជាភាសាខ្មែរនិងខាងក្រោយសរសេរជាភាសាអង់គ្លេសប្រសិនបើពុកម៉ែបងប្អូនស្រឡាញ់និងចូលចិត្តកម្មវិធីណាមួយនោះរបស់ក្រុមការងារវាយពុកម៉ែបងប្អូនអាចចុចលើលីងទាំងអស់នោះបានសម្រាប់ព័ត៌មានដែលក្រុមការងារវាយបានដកស្រង់យកមកជម្រាបចាស់ជូនដល់បងប្អូនប្រិមិត្តនៅពេលនេះគឺសិតតែជាព័ត៌មានដែលអាចទុកចិត្តបានព្រោះក្រុមការងារវាយបានដកស្រង់ចេញពីគេហទំព័រ CEN និងគេហទំព័ររស្មីកម្ពុជាសម្រាប់នាទីផ្ដល់ជូននូវព័ត៌មានអន្តរជាតិរបស់ក្រុមការងារវាយនៅពេលនេះក៏បានមកដល់ទីបញ្ចប់សូមអរគុណបានលោកលោកស្រីដែលនាងកញ្ញាប្រិមិត្តបងប្អូនជាទីមេត្រីឥឡូវនេះខ្ញុំបាទនឹងធ្វើការណែនាំជូនអំពីរបៀបនៃការចូលទៅកាន់Link description របស់ក្រុមការងារវាយជាជំហានដំបូងលោកលោកស្រីនិងកញ្ញាគ្រាន់តែចូលទៅកាន់ YouTube បន្ទាប់ពីចុច YouTube ហើយលោកអ្នកចូលទៅកន្លែង search ហើយលោកអ្នកវាយអក្សរដែលសរសេរឈ្មោះថាសំនាងសុកដែលមានអក្សរ S O M N A N G .clear S O K ហើយលោកអ្នក search នៅកន្លែងសញ្ញា search មួយនេះបន្ទាប់មកវានឹងលោតចូលទៅក្នុង channel បន្ទាប់មកទៀតលោកស្រីនិងកញ្ញាចុចនៅក្នុង channel មួយនេះនឹងចូលហើយចុចសញ្ញាព្រួយដែលខ្ញុំបានបង្ហាញជូននេះនោះនឹងលោតចូលទៅក្នុងលីងនេះគឺជាលីងហើយលោកអ្នកចុចកន្លែងនេះទៅគឺមានលីងជាច្រើនផ្សេងទៀតដែលដាក់ចំណងជើងភាសាខ្មែរដូចជាបាទព័ត៌មានជាតិចុចកន្លែងនឹងមកបាទគឺឃើញនៅព្រឹត្តិការណ៍ព័ត៌មានជាតិហើយលោកអ្នកចូលចុចជាវហើយនឹងចុចសញ្ញារូបកណ្ដឹងលោកលោកស្រីនិងកញ្ញានឹងទទួលបាននៅវីដេអូទាំងអស់នោះហើយសូមបញ្ជាក់ផងដែរថាមិនមែនមានវីដេអូប៉ុណ្ណឹងនោះទេគឺមានច្រើនជាងនឹងតទៅទៀតលោកលោកស្រីនិងកញ្ញាបាទអាចចុចសារជាថ្មីហើយជ្រើសរើសនៅចំណងជើងជាភាសាខ្មែរហើយខាងមុខជាភាសាអង់គ្លេសនោះគឺជាលីងលោកអ្នកចុចចូលទៅនិងអាឡែនចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកចូលទៅកាន់ channel ថ្មីមួយទៀតហើយអរគុណមែនទែនចំពោះការគាំទ្រសូមអរគុណសូមជម្រាបលា